មានរឿងអីចេះបានជាមេធីមគុនខ្មែរប្រកាសធ្វើរឿងបែបនេះនៅលើបណ្ដាញសង្គម Facebook មុននេះបន្តិចបងប្អូនអ្នកគាំទ្រវិស័យប្រដាល់គុនខ្មែរបាទសម្រាប់វត្តមានដៃភ្លើងជើងរន្ទះមេធីមគុនខ្មែររឿងសុភ័ណ្ឌដែលបងប្អូនបានដាក់រហស្សនាមឲ្យបាទឥឡូវនេះរឿងសុភ័ណ្ឌបងប្អូនប្រិមិត្តថាបានដឹងហើយនៅខែ10នេះរឿងសុភ័ណ្ឌនឹងត្រៀមចេញទៅអុកឡុកនៅឯទឹកដីនៃប្រទេសអង់គ្លេសហើយហើយរឿងសុភ័ណ្ឌនឹងត្រូវជួបជាមួយនឹងជើងខ្លាំងជាច្រើនទៀតផងនៅឯសង្វៀននោះថ្មីៗនេះរឿងសុភ័ណ្ឌទទួលបាននូវការចាប់អារម្មណ៍ខ្លាំងហើយកីឡាករម្នាក់នេះបងប្អូនបាទបើទោះបីជាមានកម្ពស់ទាបបន្តិចមែនប៉ុន្តែរឿងសុភ័ណ្ឌគឺក្រងនៅខ្សែក្រវ៉ាត់នឹងច្រើនស្ថាប័នមែនទែនរហូតទៅដល់ជាង10ខ្សែទៅហើយសម្រាប់ការប្រកួតរបស់រឿងសុភ័ណ្ឌបាទជិត20ឆ្នាំនៅលើសង្វៀននេះផងដែររឿងសុភ័ណ្ឌគឺជាកីឡាករដែលមានកម្ពស់បាទទាបមធ្យមទេរបស់កម្ពុជាយើងហើយរឿងសុភ័ណ្ឌតែងតែជួបជាមួយនឹងដៃគូបាទអ្នកលេងកម្ពស់ខ្ពស់ជាងខ្លួនហើយកីឡាករដែលជួបជាមួយនឹងរឿងសុភ័ណ្ឌតែងតែទទួលបានរងនៅបរាជ័យក្រោមកណ្ដាប់ដៃរបស់រឿងសុភ័ណ្ឌជារឿយៗផងដែររឿងសុភ័ណ្ឌបានបង្ហោះសារមួយនៅលើបណ្ដាញសង្គម Facebook បាទធ្វើឲ្យ Fan ពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងដោយនៅក្នុងនោះរឿងសុភ័ណ្ឌបាននិយាយថាចង់បិទក្លឹបចោលមិនវិញបាទតើរឿងហេតុអ្វីបានជារឿងសុភ័ណ្ឌគាត់ចង់បិទក្លឹបរបស់គាត់ចោលបើបច្ចុប្បន្ននេះបងប្អូនប្រិមិត្តបានដឹងហើយថាបាទកម្មវិធីរិចដូចផ្សិតនៅឯទឹកដីនៃបរិយាជាណាចក្រកម្ពុជាយើងគឺថាសម្បូរកម្មវិធីខ្លាំងមែនទែនបាទបងប្អូនប្រិមិត្តហើយមានកីឡាករខ្លះគឺគាត់ប្រកួតស្ទើរតែរៀងរាល់សប្តាហ៍រកតែពេលសម្រាកនឹងមិនបានផងពីមួយប្រកួតទៅមួយប្រកួតតម្លៃខ្លួនក៏កាន់តែកើនឡើងបាទហើយក៏ទទួលបាននូវការចាប់អារម្មណ៍ខ្លាំងមែនទែនដោយឡែកតែរឿងសុភ័ណ្ឌមេធីមគុនខ្មែរដែលជាបាទគ្រូបង្វឹកនិងជាកីឡាករប្រដាល់មួយរូបផងដែរបែរជាចង់បិទក្លឹបទៅវិញបាទតើមានរឿងហេតុអ្វីដែរបងប្អូនប្រិមិត្តសម្រាប់បាទរឿងសុភ័ណ្ឌបងប្អូនបានដឹងហើយថាបាទគាត់គឺជាកីឡាករម្នាក់ដែលប្រកួតយូរឆ្នាំមកហើយបងប្អូនបាទចាស់វស្សាមួយរូបហើយបច្ចុប្បន្ននេះក៏មានក្លឹបដ៏តូចមួយរបស់ខ្លួនហើយក៏បន្តហ្វឹកហាត់ខ្លួនឯងដើម្បីឡើងប្រកួតបាទស្ទើរតែរៀងរាល់ខែផងដែរសម្រាប់បាទទទួលបាននូវការគាំទ្រខ្លាំងពីបងប្អូនអ្នកគាំទ្រវិស័យប្រដាល់គុនខ្មែរទាំងជាតិនិងអន្តរជាតិរឿងសុភ័ណ្ឌបងប្អូនប្រិមិត្តនឹងចេញទៅប្រកួតនៅឯទីក្រុងឡុងហើយបាទនៅក្នុងកម្មវិធីបាទ Final របស់ថៃបងប្អូនប្រិមិត្តដែលគេបានដាក់ថាកម្មវិធីបាទមួយថៃប្រកួតជាមួយនឹងគុនខ្មែរហើយកម្មវិធីនេះក៏ជាកម្មវិធីដ៏កក្រើកសម្រាប់កីឡាករគុនខ្មែរយើងបាទព្រោះកីឡាករគុនខ្មែរយើងមិនងាយនឹងបានចេញទៅលេងទឹកភ្លៀងនៅឯបាទសង្វៀននេះនោះទេនេះគឺជាលើកដំបូងរបស់កីឡាករគុនខ្មែរយើងហើយអញ្ចឹងបងប្អូនប្រិមិត្តបាទមានពាក្យពេចន៍អ្វីដើម្បីខមមិនចូលរួមលើកទឹកចិត្តទៅដល់រឿងសុភ័ណ្ឌតេតិនទៅនឹងការចង់បិទក្លឹបរបស់គាត់បងប្អូនកុំភ្លេចចូលរួមបញ្ចេញជាមតិយោបល់ទាំងអស់គ្នាផងដែរព្រោះថាសង្វៀនរីកនេះច្រើនខ្លាំងមែនទែននៅពីមួយសប្តាហ៍ទៅមួយសប្តាហ៍ហ្នឹងកីឡាករច្រើនទាំងជាតិនិងអន្តរជាតិមកប្រកួតចម្រុះជាតិសាសប៉ុន្តែហេតុអ្វីបានជារឿងសុភ័ណ្ឌក៏ចង់បិទក្លឹបបាទឬមួយក៏គាត់ចាប់គូអត់បានឬក៏យ៉ាងម៉េចយ៉ាងម៉ាដែរបងប្អូនប្រិមិត្តបាទកុំភ្លេចចូលរួមខមមិនទាំងអស់គ្នាអរគុណច្រើនជម្រាបលា